បងប្រែខ្លាចជាមនុស្សម្នាក់ផ្សឹងចំណងស្នេហ៍មួយបានកាត់ឡើងក្បែរអូនមានតែរឿងហើយវាក៏បានប្រែខ្លាចទៅជាចំណងស្នេហ៍ដែលចម្ពះចម្ពិនវែកវិនរុំព័ទ្ធឲ្យកម្មវិបលាស្នេហាត្រីកោណរួមផ្សំនឹងស្នេហាខុសធម្មជាតិប្រះចាក់លោកីបើមនុស្សស្រីម្នាក់ជឿចុកចាប់ពិតផ្សាព្រោះតែការលេងល្បែងស្នេហ៍អប្រិយទុរយុសបង្កើតបានជាភ្លើងប្រច័ណ្ឌគំនុំគំគួនក្រោមអំណាចនៃភ្លើងស្នេហ៍នេះជាសាច់រឿងភាគថៃដែលនៅមកឆក់យកបេះដូងទស្សនិកជនទស្សនិកជនជួយចាត់តាមដានទស្សនាមិនអាចខកខានបានរឿងភ្លើងស្នេហ៍កំបាំងមុខផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់និងម៉ោង6ល្ងាចនៅ MyTV